ទស្សនិកជនជាទីមេត្រីនាយកអង្គការសុខភាពពិភពលោក WHO ប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកបានកត់សម្គាល់ឃើញថាប្រទេសកម្ពុជាមានការរីកចម្រើនខ្លាំងនៅក្នុងរយៈពេលប្រមាណ2ទសវត្សរ៍ចុងក្រោយនេះហើយភាពរីកចម្រើនរបស់កម្ពុជាបានធ្វើឲ្យប្រជាពលរដ្ឋមានអាយុកាន់តែវែងជាងមុនផងដែរលោកវិជ័យបណ្ឌិតតាកេស៊ីកាសៃនាយកអង្គការសុខភាពពិភពលោក WHO ប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកបានកត់សម្គាល់ឃើញថាប្រទេសកម្ពុជាមានការរីកចម្រើនខ្លាំងក្នុងរយៈពេលប្រមាណ2ទសវត្សរ៍ចុងក្រោយនេះហើយភាពរីកចម្រើនរបស់កម្ពុជាបានធ្វើឲ្យប្រជាពលរដ្ឋមានអាយុកាន់តែវែងជាងមុនផងដែរការលើកឡើងរបស់នាយកអង្គការសុខភាពពិភពលោកបានធ្វើឡើងនៅក្នុងពេលរុកលោកត្រូវបានសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាអនុញ្ញាតឲ្យចូលជួបសម្ដែងការគួសមនិងសំណេះសំណាលការងារនាព្រឹកថ្ងៃទី26ខែសីហាឆ្នាំ2019លោកអៀងសុផាឡេតជំនួយការផ្ទាល់របស់សម្ដេចតេជោបានប្រាប់ក្រុមអ្នកព័ត៌មានឲ្យដឹងថាក្នុងជំនួបនោះលោកវិជ័យបណ្ឌិតកសៃបានជម្រាបសម្ដេចតេជោថាលោកបានមកទស្សនកិច្ចនៅកម្ពុជាកាលពីទសវត្សរ៍ឆ្នាំ2000ដែលលោកសង្កេតឃើញថាកម្ពុជាមានការអភិវឌ្ឍរីកចម្រើនយ៉ាងឆាប់រហ័សនិងជឿនលឿនជាទីបំផុតលោកវិជ័យបណ្ឌិតតាកេស៊ីកាសៃបានបន្ថែមថាតាមរយៈការរីកចម្រើននេះប្រជាជនកម្ពុជាបច្ចុប្បន្នមានអាយុវែងជាងកាលពីទសវត្សរ៍មុនក្នុងចំណុចនេះលោកបានបញ្ជាក់ជូនសម្ដេចផងដែរថាឥឡូវនេះពិភពលោកទាំងមូលកំពុងស្ថិតក្នុងដំណាក់កាលអន្តរកាលមួយក្នុងការដោះស្រាយបញ្ហាជំងឺរាតត្បាតបែបបុរាណទៅជាជំងឺបែបសម័យគ្រាប្រជាជនឈានទៅមានជំងឺផ្លែកផ្លែកដូចជាជំងឺទឹកនោមផ្អែមលើសឈាមជាដើមលើពីនេះទៀតក៏មានជំងឺដែលមានលក្ខណៈពិបាកព្យាបាលជាងពេលមុនដូចជាជំងឺពេះនិងជំងឺដទៃផ្សេងទៀតឆ្លើយតបបញ្ហានេះលោកនាយកអង្គការសុខភាពពិភពលោកបានជម្រាបសម្ដេចតេជោថាអង្គការ WHO មានជំនឿជាជាក់លើកម្ពុជាជាមួយគោលដៅអភិវឌ្ឍជាតិប្រកបដោយចីរភាពក្រោមការដឹកនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីដែលជាមូលដ្ឋានសម្រាប់វឌ្ឍនភាពរបស់កម្ពុជាហើយកម្ពុជានឹងអាចឆ្លងផុតនិងទទួលបានជោគជ័យក្នុងការដោះស្រាយចំពោះជំងឺផ្សេងផ្សេងសម្ដេចតេជោហ៊ុនសែនបានអបអរសាទរចំពោះលោកកសៃដែលត្រូវបានតែងតាំងជាប្រធានអង្គការ WHO ថ្មីប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកសម្ដេចតេជោបានសម្ដែងនូវក្តីរីករាយដែលបានធ្វើជាដៃគូដ៏ល្អជាមួយអង្គការ WHO ក៏ដូចជាកិច្ចសហប្រតិបត្តិការដ៏ល្អសម្ដេចតេជោបានលើកឡើងថាតាមរយៈកិច្ចសហប្រតិបត្តិការដ៏ល្អនេះធ្វើឲ្យកម្ពុជាបានទប់ស្កាត់និងទទួលបានជោគជ័យយ៉ាងច្រើនពេលពាន់ទៅនឹងជំងឺដែលមានចរិតជាប្របិនៃដែលមានដូចជាជំងឺស្វិតដៃជើងកញ្ជ្រឹលតេតាណូសជំងឺផ្ដាសាយបាក់សីនិងជំងឺអេដជាដើមដែលកម្ពុជាបានទប់ស្កាត់យ៉ាងមានប្រសិទ្ធភាពនិងជោគជ័យដោយពុំមានការរីករាលដាលនិងថែមទាំងមានការថយចុះផងដែរសម្ដេចតេជោបានគូបញ្ជាក់ថាពាក់ព័ន្ធជំងឺសម័យថ្មីនេះកម្ពុជាកំពុងតែសហការយ៉ាងល្អនិងសកម្មជាមួយអង្គការ WHO និងអង្គការដទៃទៀតរៀបចំវិធានការដាក់ចេញទប់ស្កាត់ការពារនៅជំងឺនេះគុំឲ្យរីករាលដាលឬនាំមកនៅបញ្ហាដល់ប្រជាជនកម្ពុជារីករាលដាលដល់បណ្ដាប្រទេសជិតខាងផ្សេងទៀតផងដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីបានបន្ថែមថានៅក្នុងឆ្នាំ2025ខាងមុខកម្ពុជាមានគម្រោងដាក់ចេញកម្មវិធីជាតិសុខភាពធ្វើយ៉ាងណាបញ្ចប់មិនឲ្យមានជំងឺគ្រុនចាញ់នៅកម្ពុជានិងមានមហិច្ឆតាកែប្រែប្រទេសកម្ពុជាជាប្រទេសមួយដែលមិនមានផ្សែងបារីសម្ដេចតេជោក៏បានជម្រាបជូនលោកវិជ័យបណ្ឌិតនិងប្រតិភូថាកម្ពុ
្ពុជាកំពុងតែអនុវត្តនៅនយោបាយសន្តិសុខសង្គមជួយដល់ស្ត្រីដែលមានផ្ទៃពោះដែលមានជីវភាពក្រីក្រនេះជាកម្មវិធីសន្តិសុខសង្គមគ្រាដែលកម្ពុជាកំពុងជំរុញយ៉ាងខ្លាំងកម្មវិធីនេះហើយរាជរដ្ឋាភិបាលសង្ឃឹមថានឹងកាត់បន្ថយនៅជំងឺរាតត្បាតមកដល់ប្រជាជនកម្ពុជាស្របពេលកម្ពុជាមានអាហារូបត្ថម្ភគ្រប់គ្រាន់នៅក្នុងខ្លួនហើយជំងឺរាតត្បាតទាំងឡាយនឹងត្រូវកាត់បន្ថយផងដែរលោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនវត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពី Stop Not Free ទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនវត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង